អនុញ្ញាតគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីទៀតហើយកាលលើកទី1មិនតាន់គ្រប់ពេលនេះលៀងចន្ទឡាចាក់ជារមាស់បន្ថែមឲ្យមើលទៅកាន់តែស្អាតដោយដែលប្រិមត្តមួយចំនួនប្រកាសជាបានដឹងហើយថាបែកភាព Effector លៀងចន្ទឡាត្រូវបានអ្នកចិត្តធម៌មួយរូបបានធ្វើការកែប្រែមុខមាត់របស់នាងឲ្យស្អាតប្លែកខណៈពេលដែលមានការនិយាយពាក្យមិនសមរម្យនឹងរងការរើសអើងជាមួយនឹងរូបសម្រស់របស់នាងនៅពេលប្រឡងកាលពីពេលកន្លងទៅក្រោយបានកែប្រែរួចឃើញថាតារាស្រីវ័យក្មេងរូបនេះប្រែសម្រស់កាន់តែស្អាតប្លែកច្រមុះស្រួញចង្ការវីជាងមុនរីឯការតែងខ្លួនក៏ប្លែកមើលសឹងមិនស្គាល់ពោលគឺប្រែសឹង180ដឺក្រេតែម្ដងដោយធ្វើឲ្យហ្វែនជាច្រើនសរសើរដល់រូបនាងជាខ្លាំងក៏ប៉ុន្តែមុខមាត់កែស្អាតមិនទាន់បានប៉ុន្មានផងពេលនេះតារាស្រីរូបនេះបានចាក់ច្រមុះបន្ថែមឲ្យមើលទៅឃើញកាន់តែស្រួយស្អាតជាងមុនទាំងនេះបើយោងតាមរូបភាពដែលនាងបានបង្ហោះក៏ដូចជាពាក្យសម្ដីដែលនាងបានរៀបរាប់ប្រាប់แฟนៗទន្ទឹមនឹងនេះដែរបណ្ដាអ្នកលេងបណ្ដាញសង្គមពិតជាសរសើរដល់នាងដែលហ៊ានកែបន្ថែមឲ្យមើលទៅឃើញកាន់តែស្អាតទោះបីជាចំណាយលុយច្រើនយ៉ាងណាក្ដីចាយើងមើលរូបភាពរបស់គាត់កាលពីមុនហើយនឹងពេលនេះគឺដូចជាមនុស្សពីរផ្សេងគ្នាគឺប្លែកខ្លាំងតែម្ដងកែលើកមុនហើយម្ដងហើយប៉ុន្តែពេលនេះចន្ទឡាបានចាក់ច្រមុះបន្ថែមទៀតដើម្បីឲ្យឃើញកាន់តែស្រស់ស្អាតចាតើស្អាតដែរឬទេសូមបងប្អូនជួយបញ្ចេញមតិម្នាក់មួយចាហើយតាក់ទងនឹងអត្ថបទនេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមជួយ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា